dekat telinga. ព្រះសហគមន៍នឹងបង្កើតគណៈកម្មការសម្រាប់ទឹកដីអន្តរភូមិភាគព្រះសហគមន៍កាតូលិកកម្ពុជាគ្រូនឹងបង្កើតគណៈកម្មការសម្រាប់ទឹកដីមរណៈសាក់សីនៅព្រះសហគមន៍តាំងគោក្នុងខេត្តកំពង់ធំដែលជាចំណុចកណ្ដាលនៃប្រទេសកម្ពុជាក្នុងពិធីគោរពអ្នកបម្រើព្រះជាម្ចាស់កាលពីពេលកន្លងទៅនេះលោកអភិបាលអូលីវីយេឈ្មោះហាស្លេអភិបាលនៃព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញបានស្នើសុំឲ្យលោកអភិបាលនៃភូមិភាគបាត់ដំបងនិងកំពង់ចាមរួមជាមួយលោកបង្កើតឲ្យមានកន្លែងពិសេសមួយលើទឹកដីតាំងគោកជាបូជនីយដ្ឋានសម្រាប់ជំនឿលោកបន្ថែមថាគឺដើម្បីឲ្យគ្រីស្ទបរិស័ទនានាបានស្គាល់ប្រវត្តិសាស្ត្រនិងជំនឿនៃព្រះសហគមន៍កាតូលិកកម្ពុជាព្រះសហគមន៍តាំងគោកជាទីកន្លែងសម្រាប់ព្រះសហគមន៍កាតូលិកអន្តរភូមិភាគនៅកម្ពុជាដែលតំបន់នេះជាកន្លែងប្រវត្តិសាស្ត្រមួយក្នុងសម័យប៉ុលពតដែលមានលោកអភិបាលឆ្មាសាឡាស់និងសហការីបានធ្លាប់រស់នៅនិងស្លាប់នៅទីនោះលោកអភិបាលឆ្មាសាឡាស់ជាអភិបាលខ្មែរដំបូងគេដែលត្រូវបានតែងតាំងក្នុងឆ្នាំ1975ហើយបានទទួលមរណភាពដោយធ្វើការហួរកម្លាំងក្នុងឆ្នាំ1977នៅតំបន់តាំងគោកសប្តាហ៍នេះព្រះសហគមន៍កាតូលិកនៅកម្ពុជាបានបង្កើតគណៈកម្មការសម្រាប់មរណៈសាក់សីដើម្បីសិក្សាចងក្រងឯកសាររបស់អស់លោកដែលបានស្លាប់និងត្រូវបានគេសម្លាប់ដោយសារជំនឿក្នុងរបបប៉ុលពតបំពុជាទីស្រឡាញ់គឺ7ឆ្នាំហើយដែលខ្ញុំបានបាក់ទូឡាកាយ៉ាងផ្លោកាដើម្បីកាក់ដីមរណៈសាក់សីដែលយើងដាក់ឈ្មោះសម័យនឹងសាមសប៊ុណេឆ្មាសាឡានឹងសហការីសៃសបេណេនឹងនៅពេលនោះខ្ញុំឆ្លៀតឱកាសដើម្បីថ្លែងអំណរគុណដល់លោកឆាតសេរីដែលដឹកនាំតូឡាកាយើងដែលក្នុង5ឆ្នាំ7ឆ្នាំយើងបានជុបជុបគ្នាជាង30ដងលោកអភិបាលបន្ថែមថាព្រះសហគមន៍កម្ពុជាត្រូវត្រៀមខ្លួនជាមុនដើម្បីទទួលមរណៈសាក់សីនៅកម្ពុជាប្រសិនបើសន្តិអាសនៈយល់ព្រមតែងតាំងមរណៈសាក់សីឲ្យយើងនេះបើតាមប្រសាសន៍របស់លោកអភិបាលអូលីវីយេមានប្រសាសន៍ទៅកាន់អង្គពិធីដែលមានគ្រីស្ទបរិស័ទមកពីព្រះសហគមន៍នានាក្នុងប្រទេសកម្ពុជាប្រមាណជាង1500នាក់លោកអភិបាលបន្ថែមថានៅក្នុងដីរបស់ព្រះសហគមន៍តាំងគោកមានបន្សល់ទុកក្រែមួយដែលគ្រីស្ទបរិស័ទអះអាងថាជាក្រែដែលលោកអភិបាលឆ្មាសាឡាស់និងសហការីរបស់លោកហើយភិបូជាចុងក្រោយមុននឹងបែកគ្នាដើម្បីស្វែងរកនិងលើកទឹកចិត្តគ្រីស្ទបរិស័ទតាមតំបន់ចល័តដែលអស់លោកនឹងទៅដល់នៅក្នុងធម្មទេសនានៅថ្ងៃទី22ខែឧសភានោះលោកអភិបាលអូលីវីយេអញ្ជើញគ្រីស្ទបរិស័ទនិងសហការីទាំងអស់ឲ្យនៅស្ងៀមស្ងាត់ដើម្បីនឹករលឹកដល់អស់អ្នកស្លាប់និងត្រូវបានគេសម្លាប់ដោយសារជំនឿក្នុងសម័យបាទក្រៅពីក្រែលោកអភិបាលឆ្មាសាឡាស់ក៏មានបន្សល់ទុកនៅខ្សែផ្គងនឹងបន្តោងឈើឆ្កាងអភិបាលដែលបានបំពាក់ឲ្យគ្នាជាច្រើនដំណររបស់ព្រះសហគមន៍កាតូលិកនៅកម្ពុជាហើយត្រូវបានអ្នកសានដោយម្ដាយបង្កើតរបស់លោកផ្ទាល់តាមរយៈការតស៊ូនឹងឆន្ទៈរបស់អស់លោកដែលបានបូជាជីវិតដើម្បីប្រកាសដំណឹងល្អទាំងអស់នោះលោកអភិបាលអូលីវីយេរំលឹកឲ្យគ្រីស្ទបរិស័ទថាជីវិតរបស់យើងត្រូវការតស៊ូនឹងមានសមត្ថភាពដើម្បីឆ្លងទុកលំបាកទាំងអស់ឲ្យកម្លាំងដែលយើងអាចយកឈ្នះបានគឺដោយឈើឆ្កាងរបស់ព្រះគ្រីស្ទយើងជាសសរដែលពោពេញដោយជីវិតហើយត្រូវចែករំលែកសេចក្តីស្រឡាញ់ដល់បងប្អូនអាទិត្យឯទៀតនៅក្នុងជីវិតសាមញ្ញបំផុតរបស់យើងតស៊ូរស់នៅក្នុងក្តីសង្ឃឹមជានិច្ចដែលមានព្រះវិញ្ញាណដ៏ពិសិដ្ឋជំរុញយើងលោកអភិបាលបន្ថែមអោយឈើឆ្កាងរបស់ព្រះយេស៊ូវគ្រីស្ទដែលចាក់នៅក្នុងដុំជាតរបស់យើងសំណៃនោមអោយជំនឿសេចក្តីស្រឡាញ់នឹងសេចក្តីសង្ឃឹមភាជាងនៅក្នុងដុំជាតរបស់យើងពិតមែនព្រះយេស៊ូវមានព្រះជន្មរលែងវិញពិតមែនព្រះសាគុំរបស់យើងពុពេញដោយជីវិតពិតមែនយើងជាសេចក្តីសង្ឃឹមថ្ងៃនេះអាមែនអូលោកបុជាចាអូលោកឧបថាណែងប្រជារាទាំងមូលដែលជាកម្មសិទ្ធិរបស់ព្រះអង្គផងយើងមានអីកន្លែងនេះដើម្បីរំលឹកនិងដើម្បីអរប្រគុណព្រះជាម្ចាស់អំពីមរណៈសក្តិដែលយើងមានទូទាំងប្រទេសហើយដើម្បីឲ្យយើងដឹងដែលយើងមានកេមរតកមួយពិសេសគ្រីស្ទបរិស័ទដែលបានបូជាជីវិតដែលសាជំនឿយើងមានគ្រីស្ទបរិស័ទដែលបានគិតអំពីព្រះជាម្ចាស់និងអនុវត្តតាមព្រះជាម្ចាស់តាមជំនឿនេះជាអីគំរូនឹងសក្តិសង្ឃឹមនឹងមាគាដែលយើងមាននៅក្នុង
Protect Campuchia, Dambei Tau Prechimacha. Kumruda Gemien, Tamroya Morana Sakte Yung, Trau Nai Nam Yung, Yul, Ompi Chimnur, Secretary Song Kem, Nanga Secretary Song Lang, Del Prechimacha, Mien Chupu Yung, Taisa, Ottamadate, Del Yemien Morana Sakte, Nakanong Prote, Ottamadate, Nipise. Aneng yen trao thai raksa ke morodok de yen totul khiem kata nao tangkok bon tik tiet yen trao bongkat kana kamaka dambei ao yen mien pengka yutasa api wat kolain dambei ai bom paon del chong skol por watasa presa kum morana sakse yen mao aneng atithan tamriya ko yen trao bongkat kolain aram del ao ai bom paon mao atithan chu prechimecha Skoal Prechimecha, Tamroya, Morana Saksei. Morana Saksei na Kampuchea, Tim Kim Morodok, Turap Sombat, Deryemien na Prasakum, na Protek Mai, Piseh, Neng Sombobon, Somrum Kenia, Obo Sato, Upi Morana Saksei, Deryemien na Protek Kampuchea, Del Tia, Kromui del Nainuam Chimnua, Robayeng, Nainuam Prasakum, Robayeng, Aneng Giem Somkem, Bontek Tiet, Nakenong tek day ni na tangkok yen min ko lain mui pise dambai atithan ro prechimecha au yen chu prechimecha tam ro yam rana sakse ro yen or kuncharan ning awo sato chnei damnao ka robos jeung rohot do sop tngai jeung min pochi chmuh 14 neak da min lok apibal min lok bochi cha min bopachit bopachita ning kris bosat che damnang chung nei sop tngai ka ngie robos jeung kompong thvoe keu riep chom aiksa samrap lok chmas salah lok apibal chmas salah dambei jeung min aiksa krob kroan pawot torup sangkhep ka ngie phseim phseing de lok ban thvoe pe samai pon po de chung na chivit bo kwot tu tau dambei jeung riep chom jeung phnya ta rom nau phai mai 1 chnam tiet pe chnam tiet at dang cham na jeung jeung hai pe nai jeung min phnya na pe ni Stay ni chi krai sangkhom robas jeung neak khnia tu bai bantai jeung toich men bantai jeung min neak da ban ru nau chumneu mun jeung hai pu kot ban resa chumneu chi bisai na samai khmai khom nu bong bon krit bosat min lok aibal min lok bo chi cha ruom damnao chmuoy krit bosat ruom damnao chmuoy pochichon khmai hai pai nu pu kot thai resa chumneu bo pu kot samkhan pu kot ban thai resa chumneu bo pu kot hai pu kot ban chup chum khnia dambei kao sasa prae chim cha tu bai khnom yeah pe khnom pe smet leh luich leh ko doy btai pu kot rasa chumneu hai korop thai bongkom prae ong tam robiep pisai ot doy je sop thai btai pu kot ban ruoh neu chumneu robas pu kot chmuoy khnia chi prae sahakom toy